คุณสูมอ่อนกายกราบถวายบังคมเมตตาพี่รมเนี่ยเมียนคนนั่งโอเคเราจึงจะปรับบอกรายอัตบอดโอเคอังเคลต์ต่างออกเนี่ยตามร้องโอเคนี่คือจีปารากราฟตีมุ้ยในอัตบอดเป็นสังเลยได้ยังบอกนะบ่ากระดาษไทยเลย CNOP decided on Monday to push ahead with a plan to summon Defense Minister Tia Bang over the promotion ofthree members of the Prime Minister Bodyguard Unit who were convicted of beating two opposition lawmakers in October 2015. Okay, ឥឡូវបន្តពីយើងអានហើយយើងចាប់ផ្ដើមបកប្រែទាំងអស់គ្នាតែម្ដងហើយអ្នកទាំងអស់គ្នាអាចចុចសិភៅកត់ចំណាំរបស់អ្នកទាំងអស់គ្នាយកមកកត់ពាក្យទាំងឡាយណាដែលអ្នកទាំងអស់គ្នាមិនចេះអូខេបាទយើងបកអានមកហើយបកនេះ on Monday មុនណាណាបាទកាលពីថ្ងៃកាលពីថ្ងៃណាថ្ងៃច័ន្ទបាទគណៈបកសង្គ្រោះជាតិ CNOP ហ្នឹងបានសម្រេចចិត្ត decided យើងប្រាប់ថាបានសម្រេចចិត្តដើម្បីឲ្យគេ to push ahead with a plan បាទគណៈបកសង្គ្រោះជាតិបានសម្រេចបាទបានសម្រេចដើម្បីបន្តបាទដើម្បីបន្តផែនការ push ahead with a plan មកថាបន្តផែនការអូខេ push ahead with something យើងបើថាបន្តបាទបន្តអ្វីមួយណាបាទអញ្ចឹងយើងអា clear ហ្នឹងបាទ push ahead with a plan យើងបើថាបន្តផែនការដើម្បីកោះហៅសមិនហ្នឹងយើងបើថាសមិនកោះហៅបាទលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការបរទេស Defense Minister ហ្នឹងមានបាទថារដ្ឋមន្ត្រីក្រសួងការបរទេសបាទសម្មនឹងបាទមិនសម្មនឹងគឺក៏ហៅឲ្យមកបំភ្លឺអត្តន័យយើងប្រែតែអញ្ចឹងហ្នឹងណាបាទយើងអាចប្រែថាបំភ្លឺឲ្យមកបំភ្លឺនៅកតុយបន្ទាប់ពីប្រែទាបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសឥឡូវម្ដងទៀតគណៈបកសង្គ្រោះជាតិកាលពីថ្ងៃច័ន្ទបានសម្រេចបន្តផែនការដើម្បីកោះហៅលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសឲ្យមកបំភ្លឺពាក់ព័ន្ធ over នេះបែរពាក់ព័ន្ធការដំឡើងឋានៈ promotion នេះបែរការដំឡើងឋានៈឬដំឡើងតួនាទីណាបន្តែយកបែរតែដំឡើងឋានៈអូខេពាក់ព័ន្ធទៅនឹងការដំឡើងឋានន្តរសក្តិបានណាអូខេពីព្រោះវាតតឹងពីប្រទេសណាបាទពាក់ព័ន្ធទៅនឹងការដំឡើងឋានន្តរស័ក្តិនៃបាទសមាជិក3នាក់របស់នៃកងអង្គរៈបាទ Bodyguard Unit នេះយើងប្រែថាម៉េច Bodyguard Unit កងអង្គរៈបាទលោកនាយករដ្ឋមន្ត្រី Prime Minister ហ្នឹង The Prime Minister ហ្នឹងគឺសម្ដៅទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូខេហើយ Bodyguard Unit នេះគឺកងអង្គរៈដែលត្រូវបានគេចាប់ប្រកាន់ពីបទវាយដំបាទ convicted up ហ្នឹងបើថាចាប់ប្រកាន់ពីបទអ្វីមួយណាតែពី beating វាបើថាការវាយតែបានគេចាប់ប្រកាន់ពីបទបាទវាយដំអ្នកតំណាងរាជគណៈបពប្រឆាំងពីរូបកាលពីខែតុលា2015អូខេតោះណាឥឡូវខ្ញុំបកឲ្យមកទៀតជាភាសាខ្មែរថាកាលពីថ្ងៃច័ន្ទគ
ណៈបកសង្គ្រោះជាតិបានសម្រេចចិត្តមើលតាមសញ្ញាព្រួយហ្នឹងបានសម្រេចចិត្តដើម្បីបន្តផែនការដើម្បីកោះហៅលោកតាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិពាក់ព័ន្ធទៅនឹងការដំឡើងឋានន្តរស័ក្តិបាទដល់មនុស្ស3រូបបាទដល់មនុស្ស3នាក់នៃកងអង្គរៈគេនៃកងអង្គរៈលោកនាយករដ្ឋមន្ត្រីដែលត្រូវបានគេចោទប្រកាន់ឬក៏យើងថាដែលត្រូវបានផ្ដន់ទោសពីបទដែលត្រូវបានផ្ដន់ទោសពីបទវាយដំអ្នកតំណាងរាជគណៈបព្វប្រឆាំង2រូបកាលពីខែតុលា2015ឃើញចូលមួយទៀតសុតវណ្ណា45ឆៃសារិត and ម៉ៅហ៊ឿន boss 34 were released in November after serving less than a year in prison for the vicious assault of Sihanoukville makers ញ៉ោចំរើន and គង់សុភាគេបកថាសុតវណ្ណីគេអាយុ45ឆ្នាំឆៃសារិតនិងម៉ៅហ៊ឿនទាំងពីរអ្នកហ្នឹងគឺអាយុ boss 34ហ្នឹងទាំងពីរអ្នកហ្នឹងគឺអាយុប្រហែល34ដូចគ្នាត្រូវបានគេដោះលែង release ខ្ញុំបើថាត្រូវបានគេដោះលែងអូខេត្រូវបានគេដោះលែងនៅក្នុងខែបាទកាលពីខែវិច្ឆិកាបន្ទាប់ពីបាទ cell វិញវាយកទៅជាប់ពន្ធនាគារ cell in prisonហើយថាជាប់ពន្ធនាគារបន្ទាប់ពីបានជាប់ពន្ធនាគារមិនដល់មួយឆ្នាំផងបាទ serving less than a year in prison ហ្នឹងយើងប្រែថាជាប់ដាក់បន្ទាប់ពី abstain ហ្នឹងយើងប្រែថាបន្ទាប់ពីជាប់ពន្ធនាគារមិនដល់មួយឆ្នាំផង serving less than a year in prison យើងប្រែថាអញ្ចឹងណា for the vicious assault បាទពីបាត់វាយដំបាទពីបាត់វាយដំយ៉ាងខូខើយ៉ាងសាហាវក៏បានហើយវាសៀនហ្នឹងយើងបែរយ៉ាងសាហាវវាសៀសអាសលគឺការវាយដំពីបាត់វាយដំយ៉ាងសាហាវទៅលើបាទមន្ត្រីអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិលោកនាយចម្រើននិងលោកគង់សុភាអូខេហើយ Prime Minister Hun Sen promotedMr. Wanna and Mr. Hun from Lieutenant Colonel to Colonel about 2 weeks later while Mr. Sarit was promoted to Brigadier General. បាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែន Prime Minister Hun Sen ហ្នឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដំឡើងឋានន្តរស័ក្តិ promoted ហ្នឹងយកប្រែថាដំឡើងឋានន្តរស័ក្តិគេលោក Wanna និងលោកហ៊ុនពីណាគេលីតេណាន់កូណែលយកថាបាទបាទពីសេណៃតូវរៈសេណៃតូឯងបាទវរៈសេណៃតូបាទទៅជាវរៈសេណៃឯងបាទវរៈសេណៃតូទៅជាវរៈសេណៃឯងពេលតែលីតេណាន់ហ្នឹងយើងលីតេណាន់កណាលកូឡាណែលវរៈសេណៃតូធូកូឡាណែលទៅជាវរៈសេណៃឯកបាទ about 2 weeks later ប្រហែលជា2សប្តាហ៍ក្រោយមកអូខេប្រហែលជា2សប្តាហ៍ក្រោយមកគណៈដែលលោកសារិត
វ៉ាល់មីស្ទ័រសារ៉ិតត្រូវបានគេដំឡើងឋានន្តរស័ក្តិឲ្យជាបាទ Brigadier General Brigadier General ជាឧត្តមសេនីយ៍ត្រីជាឧត្តមសេនីយ៍ត្រីអូខេ CNOP Lawmaker Sun Chai said the party decided on Monday to summon General Bang before the Anti-Corruption Commission, which is chair by opposition lawmaker Ho Wan. Okay, bộ ảnh này. Mở tạm nhà phố nhé. Lục Xuân Trái, đầm nàng lý, cần nạ bạc xong cổ chiết, ba mẹ bạc xa thả, cần nạ bạc ní, ban xâm lại chất, cần nạ bạc ní, xâm lại tên lực cần nạ bạc xong cổ chiết, và ban xâm lại chất, với các ban xâm lại chất, ca bị thường ngày chán, đàm bấy có hái, xâm mấn như bây giờ có hái, ở đom xâm lấy, trên rõ lấy như bây giờ ở đom xâm lấy, tiệm bánh, ok, bánh là thế nè, và có hái lấy, cứ có hái, bọc xã xua thở, và nhưng ai ta đã cả tôi kháng khối nè, và đã cả tôi thả bọc xã xua, còn ở chỗ khuôn một bầm thư của bà nè, bọc xã xua thì muốn, và cái nạn cà mà để cá phải trang ông bơ bộ lùi Anti-Corruption Commission cái nạn cà mà cá phải trang ông bơ bộ lùi đá miền lô hồ văn đồng năng để cái nạn bà phải trang chi bảo thiền à chú nó như phải đánh chân which is chair by opposition lawmaker hồ văn đá miền lô hồ văn đồng năng để cái nạn bà xong bà cái nạn bà phải trang chi bảo thiền ok nì kì chi át bà bà đồng miền តែតាំងពីការវិដំឬការដំឡើងឋាននន្តរស័ក្តិដល់អង្គកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូខេនេះជាអត្ថបទចាស់ចាស់ខ្ញុំយកបកដើម្បីរៀនពាក្យថ្មីថ្មីឬក៏ងាយស្រួលនៅក្នុងការបាទបកប្រែអត្ថបទឲ្យផ្សេងផ្សេងអូខេឥឡូវយើងបញ្ចប់ហើយប្រសិនមានចំណុចអាចខមមិនសួរនៅខាងក្រោយវីដេអូនេះបានបាយបាយជំរាបលាឥឡូវនេះកូនបានឃ្លានមកឆ្ងាយ